លោកអ្នកសប្បុរសជាទីមេត្រីសួស្តីឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅថ្ងៃសុក្រ5កើតខែពិសាខឆ្នាំជូនទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី16ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃវារៈឡើងស័កនេះឯកឧត្តមកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យនិងសហការីបាននាំយកនៅទេយ្យទានមកប្រគេនចំពោះព្រះសង្ឃនៅក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ព្រមទាំងស្រង់ព្រះក្នុងរដូវចូលឆ្នាំថ្ងៃទី3ក្នុងបរិយាកាសស្ងប់ស្ងាត់ជាលក្ខណៈគ្រួសារក្នុងនោះព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ក្រោមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីចាន់សុជុនក៏បានអារាធនាព្រះមេគុណខេត្តបន្ទាយមានជ័យព្រះឧត្តមមសិលញ្ញិនថុលសុធានិងព្រះគ្រូអនុគុណស្រុកវណេព្រះព្រះសុត្តតមុនីអុសរិទ្ធដើម្បីធ្វើពិធីសុំខមាទោសនិងស្រង់សុគន្ធវរីនៅក្នុងថ្ងៃចូលឆ្នាំថ្ងៃទី3នេះពុទ្ធបរិស័ទនៅក្នុងខេត្តបន្ទាយមានជ័យជាច្រើនស្រុកបានអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ជាលក្ខណៈគ្រួសារហើយបានថ្វាយបង្គំពុទ្ធស្ថានរាប់បាត្រនិងចូលបុណ្យចាក់ដីបំពេញទីធ្លាចំណតរថយន្តថ្មីដោយស្របតាមវិធានការសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានការពាក់ម៉ាស់លាងដៃនិងទឹកអាកុលជាដើមដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ 25,000 រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសឧជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ